there. Subscribe to my channel. And also press. បាទអញ្ញាតគម្រាបសួរប្រិយប៉ិនអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអិចអភិសរញូទាំងហ្នឹងបាទសូមលើកនៅអត្ថបទដកស្រង់ខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយប៉ិនអ្នកស្ដាប់ដែលអត្ថបទទី1ផ្ទុះអាវុធជាច្រើនក្របក្នុងការបង្ក្រាបគ្រឿងញៀនដល់ថមមួយបានឆ្លាប់នគរបាលម្នាក់ប៉ះប្រិមិត្តនេះគឺតាក់ទងនឹងដំណឹងករណីដល់គួរឲ្យសោកស្ដាយដែលមន្ត្រីនគរបាលម្នាក់បានទទួលមរណភាព ដោយសារតែបង្ក្រាបគ្រឿងញៀននេះណាបាទត្រូវបានឲ្យជន់ល្មើសបាញ់តដៃយ៉ាងម៉េចក៏ត្រូវគាត់បាទស្លាប់គួរឲ្យសោកណាស់បាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2ភ្នាក់ផ្អើលនារីម្នាក់មានមុខមាត់ប៉ិតដូចលោកស្រីទីដានណារហូតដល់គេហៅថាចាស់ដានាទី2បាទបើមើលមួយភ្លែតបាទដូចគ្នាតែម្ដងបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយមានការចាប់អារម្មណ៍ទៅលើស្ត្រីម្នាក់បាទមុខមាត់ស្អាតបាទ បាទស្ដៀងនឹងលោកស្រីចេតនាបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2រំភើបរហូតដល់ស្រកទឹកភ្នែកទីបំផុតពេជ្រវតីសារាវឌីបានមកដល់ប្រទេសកម្ពុជាវិញហើយបាទប្រិមិត្តបានដឹងហើយពេជ្រវតីសារាវឌីគឺជាបេក្ខនារីប្រឡងបវរកញ្ញាដល់ល្បីឈ្មោះរុករហូតឈានដល់វគ្គ top 10 បាទទទួលបានការគាំទ្រទាំងក្នុងនិងក្រៅប្រទេសបាទឥឡូវនេះឃើញថាវតីបានមកដល់ប្រទេសកំណើតវិញហើយ បច្ចុប្បន្នប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងបីនេះដូចតទៅទូអាវុធចរានក្រប់ក្នុងការបង្ក្រាបគ្រឿងញៀនដល់ធំមួយធ្វើឲ្យមន្ត្រីនគរបាលម្នាក់បានឆ្លាប់លេខនេះភំពេញយ៉ាងហោចណាស់មន្ត្រីនគរបាលម្នាក់បានឆ្លាប់ក្នុងប្រតិបត្តិការចុះបង្ក្រាបក្រុមជួញដូរគ្រឿងញៀនដល់ធំមួយរហូតដល់មានការផ្ទុះអាវុធដាក់គ្នាដែលហេតុការណ៍នេះបង្កឲ្យមានការភ្ញាក់ផ្អើលកាត់ឡើងកាលពីវេលាម៉ោង 19និងនៅថ្ងៃទី28ខែធ្នូឆ្នាំ2002លោករដ្ឋសេនីយ៍តូជាហុកសាយអធិការនគរបាលខណ្ឌដង្កោទទួលផែនយុទ្ធសាស្ត្របានឲ្យដឹងថាការបង្ក្រាបក្រុមជួញដូរគ្រឿងញៀនមួយក្រុមធំនេះគឺសមត្ថកិច្ចមន្ទីរប្រឆាំងគ្រឿងញៀនបានប្រកាសតាមវិទ្យុតាក់ទងឲ្យកម្លាំងសមត្ថកិច្ចពង្រាយកម្លាំងជួយតាមចាប់ឃាត់ខ្លួនរថយន្តក្រុមសង្ស័យមួយក្រុម បន្ទាប់ពីក្រុមទាំងនោះមានផ្ទុះអាវុធជាមួយនឹងសមត្ថកិច្ចពេលចុះបង្ក្រាបគ្រឿងញៀនលោកអធិការបានបន្តថាលុះសមត្ថកិច្ចខាងមន្ទីរដេញរថយន្តខាងលើរហូតមកដល់ចំណុច stop 60 ម៉ែត្រកែងផ្លូវ50ម៉ែត្រក៏ត្រូវសមត្ថកិច្ចខណ្ឌដង្កោជួយស្ទាក់ចាប់ឃាត់គណៈកម្លាំងជំនាញកំពុងតែតាមប្រម៉ាញ់អូក្រិដ្ឋជនគ្រឿងញៀនដែលជាជនជាតិបរទេសមិនទាន់បញ្ជាក់ថាជាជនជាតិចិនឬក៏វៀតណាមនោះទេ ស្រាប់តែពួកគេបានបើកការបាញ់ប្រហារមកលើកងកម្លាំងនគរបាលតែម្ដងបានបណ្ដាលឲ្យមន្ត្រីម្នាក់ស្លាប់នៅនឹងកន្លែងកើតហេតុមន្ត្រីនគរបាលដែលរងរបួសរហូតបាត់បង់ជីវិតមានឈ្មោះថាមិឆាយភីវ័យពាក់សាក់4មានតួនាទីជារងការិយាល័យដោយឡែកអូក្រិដ្ឋជនដែលចាប់ឃាត់ខ្លួនបាននោះនៅមិនទាន់ដឹងថាប្រមាណអ្នកនៅឡើយទេបាទប្រិមិត្តនេះគេតាក់ទងនឹងករណីហេតុការណ៍បង្ក្រាបក្រុមគ្រឿងញៀន បាទជាត្រូវជន់ល្មើសបាទបាញ់តដៃគ្នាបាទត្រូវមន្ត្រីសាក់4ម្នាក់បាទស្លាប់យ៉ាងគួរអាសោរអគុណប្រិយមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតភ្នាក់ផ្អើលនារីម្នាក់មានមុខមាត់ដូចលោកស្រីទីដានារហូតដល់គេហៅចាដានាទី2ជឿជាក់ថាប្រិយមិត្តជាច្រើនប្រកាសជាចាប់អារម្មណ៍នឹងតាមដានចំពោះលោកស្រីទីដានានៅពេលបច្ចុប្បន្ននេះព្រោះមិនត្រឹមតែជាអ្នកជំនួញល្បីប៉ុណ្ណោះទេ លោកស្រីថែមទាំងមានរូបសម្រស់ស្រស់ស្អាតស្របពេលដែលវ័យកាន់តែច្រើនទៅហើយដោយឡែកការពីពេលថ្មីៗនេះស្រាប់តែមានរូបភាពញាក់ផ្អើលនិងតាក់ទាញការយកចិត្តទុកដាក់ពីអ្នកលេងបណ្ដាញសង្គមជាច្រើនបន្ទាប់ពីមានវីដេអូមួយបើកបង្ហាញមុខនារីម្នាក់ដែលពិតជាមានទម្រង់មុខស្រដៀងទៅនឹងលោកស្រីទីដានាខ្លាំងណាស់យ៉ាងណាមិញបាទទោះបីជាមើលទៅ ហាក់មានស្ទាយតបតែងខ្លួនបែបខុសគ្នាបន្តិចក្តីតែនារីម្នាក់នេះពិតជាមានភាពស្រស់ស្អាតគួរឲ្យតាក់ទាញមិនចាញ់លោកស្រីទីដានានោះឡើយបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើស្ត្រីម្នាក់ឃើញថាមើលមួយភ្លែតបាទស្រដៀងនឹងលោកស្រីទីដានាតែម្ដងអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទខ្លីនេះហើយយើងមកតាមដាននៅអត្តបទមួយទៀត រំភើបហូរទឹកភ្នែកទុកមិនជាប់ទីបំផុតបវរកញ្ញាពេជ្រវតីសារាវឌីបានមកដល់កម្ពុជាវិញហើយក្រោយពីប្រឡងជាប់កម្មវិធី Miss.Grand International លើទឹកដីឥណ្ឌូនេស៊ីរួចមកពេជ្រវតីសារាវឌី
Nâng chùm nai bê vô lia đàm bay ca nghe mùa chùm nuôn nê bà tê thái chương bì khai nô. Nít khai nít nếng bàn vờ trả lọc mộc mệt tập phong vinh hai. Cá bì vô lia mong bàm bay vật tầm biến bệnh vật tế xa ra vật tí. Bàn lịch mốc tàm trọ chánh nây ạ ca dân than ổn trả chết nông bình. Chì mùi nâng xa nam nhòn nhấm lê lòm nâng tật phân ích. Bố rùm phợp chất đại bàn khơi vật tầm biến nạ quam trú chê chá rán công phong tài ruộng chạm niên. Bệnh vật tây xa ra vật đi, tăng bị trên chân tờ bà lò và đại bọt Miss Grand International bị bọn phí phí. Đại biến nơi bà tây Ấn Độ này dí thuê chìa mà chạp tè nụ. Vật tây mạnh đại thuê ai nạ quam trú có đồ chìa bà chìa chôn Campuchia khó chất lơ rụt niên lao gì. Bất vật tế bàn bằng bánh đào dù mặt phía bật bất ở hốt đo trên chỗ vẹt thập thân bàn sang kê chmú chun đào bật tế chết thàn tuyệt phong. Các bí bật lòng cho vật tế mình toàn trở lọc một Campuchia nụ tế. Tiếng trái bàn bà chá Campuchia Miss Grand International nôm niên tự thuở ca nghiệp bằng to nếu bật tế thay đã dạ bê chương bị khai ở nó. Hai vật tế tự tụ bàn kê đầy sở lành bí bật chìa chun nơi bật tế thay phong đá. Rồi hốt miên Campuchia từ tại mình luật ngay. Mức đó thằng ngày tì bì khai mạc ra chân em bì bòn phì bì ní. Vật tế bàn bàn chọp ca nghe nâng bàn trở lọc một mai vĩnh đào dạ vật phía phai. Bà, bình vật này kì tệ tường nâng bảo vọ cả nhà vầy khu mình. Bởi chú mô, cứ bình vật tế ra ra vật đi. Và khuyên tha cả đào bị bàn bà lòng chọp cho vẹt thập thén. Bàn bà lòng chọp bà hai cọ bàn mình toàn trở lọc một cam chế tì. Nơi bùng bình ca nghe nơi bà tế thay. Khuyên tha chế bà rọt nạ còm trô thay dạy chá ơn. Bạn bắt đầu ở đây sẽ lành phong đài. À còn bình mật xong rạp cả tạm đàn nơi ạ tập bật khai thương bệnh này.